ដល់ហាង The Best ក៏ដូចជារស្មីសំអាងការចេនឡាផងដែរ អ្នកមានទីតាំងនៅចិត្តបារង្វង់មូលផ្សារដាំកោ។ បាទ នៅមានប្រណិតនារីមួយទៀតដែលបានឧបត្ថម្ភជាសម្លៀកបំពាក់បែបបុរាណជូនទៅដល់បាទតារាបង្ហាញម៉ូដរបស់យើង។ អរគុណចុងក្រោយសម្រាប់ក្រុមគ្រួសាររបស់ខ្ញុំបាទមិត្តភ័ក្តិ រួមជាមួយនឹងទូរទស្សនិកជនទាំងអស់ ដែលបានលើកទឹកចិត្តចំពោះរូបខ្ញុំក្នុងរយៈពេលថ្មីថ្មីកន្លងនេះ។ អរគុណច្រើនលោកលោកស្រីនាងយ៉ាន និងប្រិយមិត្តទូរទស្សនិកជនជាទីគោរព។ ជាបន្ត សូមទទួលនៅអារម្មណ៍ក៏ដូចជាភាពសប្បាយរីករាយតាមរយៈសាច់រឿងកំប្លែងដែលសម្ដែងដោយក្រុមកំប្លែង CTN នៅក្នុងខ្សែរឿងខ្លីមួយរឿងដែលមានចំណងជើងថា ខ្ញុំអាចជួយអ្នកបាន។ រីករាយទស្សនាដូចតទៅ។ ដេកទៀត ឲ្យលេងរឿងដេករឿងអីដល់ខ្ជិល មានអោបមានអីមានថើបអី អូខ្ជិលអាយ។ មកបាយថ្ងៃត្រង់ហើយ មើលដាក់មកឈុតមើល បាយនេះប្រេសគូ ចាក់មែនតែដូរស្ទីលមកដេក អត់ចេះយកអីមកចប៉ៃនេះ អាលាស់ជ្រុះសមោចមកកើ អត់ចេះយកអីមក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 នេះទេឯងហ៎ អត់យកអីមកកោយហ៎ បាយថ្ងៃត្រង់ហើយដូចគេមានចិត្តនឹងគេឲ្យយកឲ្យប្រេកកាយបាត់ បាយថ្ងៃត្រង់ហើយដូចត្រង់ណែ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 ហើយបាយ មានអារម្មណ៍ជាមួយសោះ ចង់ហើយចាស់ហើយ វាមិនដូចគេក្មេងសាច់សល្អខ្ចីញញនាំទៅស៊ីកលៀនគោ។ អាឡូអាឡូ ពីណាហ្នឹងបង? អូ អូនច្រឡំលេខហី ប៉ុណ្ណឹងបានហើយ។ ច្រឡំលេខ ខ្ញុំនៅចិត្តដែលហ៊ាននិយាយសាក់ ខ្ញុំអត់នៅមើលបំបែកពពុះមាត់ស្គល។ ចុំយូប៉ែនេះក៏គេច្រឡំលេខទេបងបាន ចុះខ្ញុំគ្រាន់និយាយលេខ មកខ្ញុំចឹងតញ៉ែណាបាន ខ្ញុំគ្រាន់និយាយលេខប៉ុណ្ណឹងក៏តម្លឹងសរសៃកដាក់ខ្ញុំម៉េះ? មែនទេ យើងវាខុសរឿងពេក ស្រឡាញ់ខ្ញុំ ព្រោះគេទេមកប្រើច្រឡំលេខនិយាយតប៉ែច្រើន តើមុខខ្ញុំចឹងជីជីព្រមយកដែរ? ជីជីមិនយកទេ ប៉ុន្តែខ្លាចអ្នកខ្លះឲ្យយក តែខ្ញុំក៏មិនធ្វើដែរ របស់បោះចោលគេរើសបានយកទៅហើយ។ ល្មិចឯងទៅធ្វើអីហ្នឹងហ៎? មិនឲ្យមកគ្នា គ្រាន់តែទេឲ្យព្រាមឲ្យមកគ្នាទៅឈរមាត់ប្អួចហ្នឹង ឲ្យមកគ្នាមែន? ចុះពេលក៏នោមបានទេ ហើយនោមមិនក៏ឆែងជើងធំហ៎? អើឲ្យនោមទីវាចេះនោមចេញ ហើយនោមក៏វាមិនសមថាអាយ៉ាអាយាយមិនណាមិនណែណាជើង គេប្រុសក៏ចង់នោមចេញក៏បាន ទៅស្ទីលឆ្កែក៏បានដែរ នោមមិនក៏ដោយ ប៉ុន្តែឯងនឹងឲ្យមកគ្នាមែនទេ? ឯងទៅឯងទៅហ្នឹងមិស័យហ្នឹងនៅប្អួចមែនទេ? នៅប្អួចហ្មងមិស័យហ្នឹងតែភ្លាមទៅភ្លាម ហើយមកនោមដាក់ជារៀងផ្ទះសោះហ្នឹង ឃើញខ្ញុំអត់មាត់អត់មាត់ណាខ្ញុំប្រាប់ ហើយនោមចឹងមិស័យ ពើមើលដេកខ្ពើមើលមុខឯង នោមឈោមិនបានទេណា វេទនាមែន វៃផ្ទះហ្នឹងវៃ ហើយសាំហ្មងជ្រិញរប៉ាវឪ ឃើញឯងចាស់លេបឯងវាមិនរួច ស៊ីបានតែក្មេងក្មេងហូបនឹងឯង ចាំមើលតែខ្ញុំរកបានក្មេងវិញខ្ញុំហូបវិញ ធ្វើឲ្យឯងចុកចាប់។ ហើយឯងធ្វើស្អីហ្នឹងហ៎? ហើយឯងធ្វើស្អីទៀត? ឯងធ្វើស្អីអីស្អី? ឯងអង្គុយទៅអីហ៎? ចង់លូនតាមសពុតហ្នឹងតើមែន? ឯងយកសពុតមកក្រុងដើម្បីឲ្យខ្ញុំហ្នឹងមើលមិនឃើញ ឯងស្មានខ្ញុំមើលមិនឃើញហ៎? ឯងយកសពុតហ្នឹងមកក្រុងហើយឯងសនុកសនុកសនុកលូនតាមសពុតហ្នឹងចេញតាមទ្វារទៅរកវាមែន? អាហ្នឹងថ្លែនអូ នោមឈោបាននោមអង្គុយបាន មកបងសុំក្រុងទឹកសុតមួយមើល ឯងចឹងបែបសពយ៉ាងវិញអញហ៎ ចង់ឃើញឯងនេះខ្ពើមើលមុខបែរខ្នងយើងមកគ្មានកូននោះ ខ្ញុំជ្រិញមុខឯងពេក ខ្ញុំចាស់ហើយចង់ដឹងមើលឯងកែអត់ ឯងអត់កែសោះ ខ្ញុំមិនកែឯង ឯងកែខ្ញុំដែរ ខ្ញុំស្រីខ្ញុំដេកចឹងទៅស្អីអសក៏ពេកគូថាហាមប៉ះ ចុះឯងមិនស្រឡាញ់ខ្ញុំទេឯង តែឯងចឹង ខ្ញុំដាក់កន្លែងនេះដាក់ ខ្ញុំសួរតែឯងមិនស្រឡាញ់ខ្ញុំខ្លះទេ បាត់ឯងចេះក្បត់ចិត្តចឹង ស្រឡាញ់ទៅ បើស្រឡាញ់ មិនឯងស្រងអឺ ចាំបើស្រឡាញ់មិនលួចមានស្រី ដេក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  សាំហ្មងផ្ញើទុកសិនចាស់ ដេកដេកដេកកូនពៅបុកអុក ស្រឡាញ់មែនអត់? ស្រឡាញ់ ចឹងខ្ញុំសុំទោសហ่า ខ្ញុំស្មាននេះខ្ញុំខំប្រច័នឯង ចឹងស្រឡាញ់ខ្ញុំមែន? សង្សារជាស្រីស្អាត ស្អីហ៎ ហួងហេតុពេកប្រយ័ត្នស៊ីខ្ញោ ដេកលក់ដេកលក់ សំដីដូចឡានដាច់ប្រាំងមក។ ឡនជាប់និយាយមួយអូយ ឯងទៅណាមិញ ទៅមើល ចឹង ទៅចុះបណ្ណាគេគុំក្បិតមិញ ខ្ញុំប្រមើដែរហ្នឹង អីទេមានអនាគតដែរឲ្យតែល្មើគុំក្បិតគុំអីហ្នឹងមានអនាគត មកអូនេះមក មកម៉ែពុកបដីអាត្មាហ្នឹងបាយខែត្រង់ហើយសម្រាប់លក់ស្រួលហ្មងណា អើយធ្វើ បែកក្នុងដាក់គ្នា ណែថ្ងៃហ្នឹងសងសាបងក៏ចង់មកស្គាល់ពុកម៉ែឲ្យគាត់សម្រានចឹងបងមិន មកពេញមកពុកក៏ហារឹកម៉េះអូយដូចឆ្កែលើកជើងចឹង ថាពុកដូចឆ្កែចឹង ខ្ញុំចង់និយាយថាឆ្កែពេលបញ្ជូននំលើកជើងចឹង កូនកាត់តញូនិយាយថាពុកឆ្កែ គាត់និយាយលេងសោះហ្នឹងដាស់គាត់ណា អើយមិនសមទេពុកសម្រានស្រួលពុកកាចឹងណា ដាស់គាត់ទៅចុះមកសងសាមកអីមកឃើញដេកចងៃចងាយចឹងវាមិនសមភ្នែកទេ បាច់ដាស់គាត់ទៅបាច់ទេអូនដាស់គាត់បាច់ បង បងស្រឡាញ់អូន អូយកូនដាស់កូន កូនតា អូយបង អូដាស់ម៉ែមួយ ដាស់ម៉ែ អ่ะអូន ពុកឯងស្អីគេប្រមីប្រមើ មកឈរចំភ្នែក ម៉ែម៉ែម៉ែជួយម៉ែអើយអើយអាម៉ែខ្ញុំតា ម៉ែកាយចាមាំណា ទំដេកមិញសោះគេចាក់4 5អីយ៉ា សម្រាប់លក់ស្រួលឯស្រួលម៉ែពុក អីបែកនេះ ស្អប់ឯងម៉ែអើយ ដៃ អូយ ពុកឯងលេងឈើឈើស្អីគេណាពុកម៉ែតាវាលេងឈើឈើតាវាម៉ែខំតិចមកអ៊ំម៉ែខ្ញុំ លេងឈើអី ពុកឯងចាក់ម៉ែខ្លាំងខ្លាំងមកគាត់ចាក់អាមនុស្សចាក់ហ្នឹង ទៅចឹង បង គាត់កពើ តែចឹងឯង កពើមកត្រង់ពុកពុក ម៉ែស្អីទៅចាក់ហើយស្អប់ឯងចាក់ឯង ឯងគ្នា បែកនេះញ៉ៃញ៉ៃដូច ឥឡូវឯងសាក់ បែកឯងចង់វាយដាក់ទ្រុង នេះអត់ទេស្អីគេ អីគេម៉ែម៉ែ ឯងឯងចាក់ខ្ញុំទៀត ម៉ែ អីគេ អី ជ័យមួយកូនឲ្យវាព្រោះទីមើលបាច់ អូតែឯងញ៉េះញ៉ោះអីបាន ខ្ញុំ5ថ្ងៃមុនឲ្យតែខាត់ អូនិយាយអី តែខាត់ខ្ជុងខ្មៅព្រីក ម៉ែគាត់ចាស់គាត់បាក់ អីមិនកូនឯងផងនិយាយគេកូន ម៉ែឯងមើលមកខ្ញុំមិនដែរមកហូបអីហូយម៉ែម៉ែនិយាយចឹងកូនកំមុំ និយាយយកភ្លើចឹងជីវិត មកហូបអីគេ ចង់និយាយថាផ្លែឈើវិញណាកូនយើងវាឆ្អិនអឺវាផ្លែចង់និយាយថាវាស្គៀលវាមុំស៊ីហើយ ម៉ែ ប៉ុន្តែមុំហូបអើ បង តែក៏ល នេះក៏មកហូបដែរ កូនមានគេស្រឡាញ់ហីម៉ែ នេះគេស្រឡាញ់ ចា អូស្អីប៉ុណ្ណឹងអាយុ20ហើយតុំមានគេស្រឡាញ់អូឯងគេស្រឡាញ់តាំងពី4 10ឯងទាំងអហង អាចពូជឯងវាហាច់ចឹង មិនពូជទេពួកខ្ញុំណាដែលថាមុខមិនស្អាតស្អាតតែចរិតវាល្អចឹងគេស្រឡាញ់តាំងពីក្មេងដូចឯងចឹងឃើញខ្ញុំមកតាមញ៉ៃខ្ញុំតាំងពី2 10ម៉ែខ្ញុំមិនចង់ឲ្យហងខ្ញុំប្រាប់ឯងហើយខ្ញុំលើកចិត្តដាច់ចិត្តលើកឲ្យឯងទៅរាប់ហើយគិតមុន6ឆ្នាំ កុំបានពាក់មីស្មាបានពីក្បាលនេះមកអី អូយកុំតែខ្ញុំញ៉ៃម៉ែពុកនេះ កុំតែបានពាក់មីបានបានពីក្បាលហ្នឹងតែបើខ្ញុំមិនឲ្យឯងឯងក៏មិនបានអីដែរ មែនណា មកឲ្យមិនអញខំត្រង់អស់លុយមកដល់ឲ្យ ណា យូ ហើយเราមិនញ៉ៃខ្ញុំបានយាយអត់ តែឲ្យមកទឹកដល់មុំបាន ម៉ែខ្ញុំយាយគេអត់ អត់យាយមើល ម៉ែនៅក្នុងរោងចក្រហ្នឹងណា អាណាចក្រ និយាយទៅ ក្នុងរោងចក្រ រោងចក្រ កូនយាយមើលទៅនេះវិញ គាត់ធ្វើការខាងសហជីពហ្នឹងគាត់ស្រឡាញ់ខ្ញុំពុក ស្អីគេជីបសហជីព សហជីព ជីបអ្នកចាំមន់ តែគាត់មែនទេ ជីបជីប គាត់មក មែនទេអ្នកសហជីពហ្នឹងដើរខ្ជិបហ៎ ខ្ជិបស្អីអ្នកធ្វើការក្នុងរោងចក្រហ្នឹង អូអ្នកគ្រប់គ្រងអី គេមក គាត់មកតែ ហើយនៅណាឥឡូវ គាត់នៅក្រៅ ម៉ែទៅហៅគាត់មកអត់ទេ ខ្ញុំតាមមក បែនេះស្អីកូនស្រីយើងកូនស្រី ឯងចាំផ្លែគាត់ ភ្ញៀវមកភ្ញៀវមកអត់ហៅភ្ញៀវមកលេងទេ បងអើយ យូរពេកចុកជើង ម៉ៅដូច ចង់ងាប់ ជុងចឹងម៉ែអាប៉ែហ្នឹងម៉ៅដូចម៉ៅចឹង រៀបរៀបសួររៀបរៀបសួរមើល ម៉ែបងនេះ រៀបសួរបងបងរៀបសួរ គាត់ទៅបានតែចិត្តគាត់បានចិត្តគាត់អត់សូវស្អាតទេ ម៉ែអើ លោកអីលោកចឹងក៏ភ្លឹកដែរ បាទ អូន អង្គុយមក អូនឯងលយណាស្រឡាញ់កូនគេចូលដល់ម៉ែឪមកណា បាទ ណែអីទេណាអរគុណច្រើន បាទ បាទ ទុកទុកទុក ជុំពុកហ៎ បាទបាទបាទពុកបាទប៉ាប៉ា បួលជូនឲ្យស្រួល អង្គុយអង្គុយស្រួល ដាក់ដៃពីរបង ជើងមកនេះមក ជូនសិនកូនតែចឹងពុកអត់ហូបទេជូនស្រួលមកស្បែកជើងក៏ដាក់ដែរ មើលមកច្បាស់អានេះចេញផងដោះ បាទបាទបាទ អូយអត់ចេះពាក់ លឿនពេកភ្លេចពាក់ស្រោមមក មិនសិតប៊ូស្រោមមកពាក់យកមក បាទសាធុសាធុណាកូនមានសៀសថ្លា អើខ្ញុំស្ពះឲ្យដែរហ្មងព្រោះជាប្តី កុំម៉ត់មើលកូនមានសៀសថ្លាក្នុងពុទ្ធសាសនាក្នុងការញ៉ែស្រី ណាបាននាំចំណីយកមកជូនម៉ែពុកដើម្បីជាការសោកប៉ាន់ណាសូមជូនពរឲ្យកូនណារកស៊ីយប់ប្រលប់អីឲ្យបានជោគជ័យណា សាធុ ម៉ែ គេពុកគេពោ ល្អម៉ែហ៎ដៃម៉ែអូស្មាផ្លូវម៉ែ មិនដាក់ដល់ចេះបងទៅអី គឺយោ ចាក់ទុកយើងហ៎ ម៉ែក៏ចាស់ក៏តែងវិញវាន់ខ្លះ អរគុណណាស់ណាកូនណា ណាជូនពរចេះស្រឡាញ់គ្នាណាកូនណា ចេះស្រឡាញ់គ្នា បាទពុកបាទ ហ្នឹងហើយ ម៉ែស្រងយកទៅខ្ចប់ផ្លែឈើចេះងៅ ចេះស្រឡាញ់គ្នាចាប់ដៃគ្នា ចាប់ រកស៊ី ដៃគ្នា ណា រកស៊ីមកកណាមកដៃ ចូលដល់ម៉ែដល់ឪអញ្ចឹងទៅ ម៉ែលេដៃចាប់ដៃគ្នាមកដៃកូនណាអើ បាទបាទ ហ្នឹងហើយស្រឡាញ់គ្នាណាកូនណា ចា បាទ ហ្នឹងហើយ មានអាណាលពីលបងខ្ញុំទេបានបងមួយមានគេស្រឡាញ់ខ្ញុំមិនមានអាណាស្រឡាញ់ខ្ញុំលត់ឲ្យងាប់បងនេះខ្ញុំលត់ឲ្យងាប់បងលត់ឲ្យងាប់បងពុកឯខាត់ទេ អើអូ អើ ភ្លេចមើល ងាប់លឿនពេកណាមើលតោះ ម៉ែលឿនម៉ែម្ដងទៀតមកកូន ដងទៀតអ ឥឡូវមកកូនមក ពុកម៉ែឲ្យពុកខ្វាន់ខ្ញុំហងណា អាកូនឯងលឿនពេកមកវិញមក តងាប់មានណាធានី មក ដងទៀតណា មានកូនប៉ុណ្្នឹងដូចលែកកូន មកកូន តន់លោតហងហ្នឹងណា កុំងាត់កូនអង្គុយមក អង្គុយមកមែវ ពុកមានអីចង់ផ្ដាំផ្ញើខ្ញុំដែរប៉ា មានអីចង់ផ្ដាំផ្ញើបង យើងលឺសូកូនឯងថាមានរឿងអីកូន អូស្អែកហ្នឹងពុកក្រុមប្រឹក្សាអាញាកដាលហើយតកែរោងចក្រហ្នឹងឲ្យហៅពួកកូនទៅដោះស្រាយវិវាទនោះពុក ក្រុមប្រឹក្សាអាញាកដាលស្អីគេកូន ណែបាទលោកប៉ាអ្នកម៉ាក់ចេះហៅចុះឲ្យស៊ាំមកហៅប៉ាហៅម៉ាក់មកបាទក្រុមប្រឹក្សាអាញាកដាលគឺជាគណៈកម្មការដែលសម្រុះសម្រួលបាទគណៈកម្មការយ៉ាងណាចង់ភ្លេចបាទក្រុមប្រឹក្សាអាញាកដាលគឺជាក្រុមប្រឹក្សាជួយសម្របសម្រួលរំចលួសទាំងឡាយលើគ្រប់វិស័យនៅលោកពូឧទាហរណ៍ដូចជាកម្មករមានវិវាទជាមួយនឹងថៅកែអូចង់សារអាញាកដាលហ្នឹងគាត់ជួយដោះស្រាយអត់ឲ្យយើងឆ្លោះប្រកែកនេះទេពូ អញ្ចឹងបានក្រុមប្រឹក្សាអាញាកដាលហ្នឹងកាន់ជើងខាងកម្មករមែនទេ មែនទេពូមិនមែនកាន់ជើងខាងកម្មករហើយក៏មិនមែនកាន់ជើងខាងតកែដែរក្រុមប្រឹក្សាអាញាកដាលមានតំណាងមួយខាងតកែមានតំណាងមួយខាងកម្មករហើយមានខាងក្រសួងមួយទៀតគេចុះមកសម្របសម្រួលមិនឲ្យយើងនឹងមានវិវាទឆ្លោះប្រកែក អញ្ចឹងយើងប្តឹងមិនឆ្នះតកែគេសោកលុយមិនចាញ់គេ អត់ទេអត់ទេរឿងលុយរឿងកាក់អីទេពូក្រុមប្រឹក្សាអាញាកដាលហ្នឹងគឺជាមនុស្សក្រុមប្រឹក្សាដែលមានជំនាញច្បាស់លាស់បាទមិនស៊ីសំណោកសោកប៉ាន់មិនគិតថ្លៃប្រាក់កាក់អីទេពូ អូទាំងទៅពឹងគេឲ្យគេបញ្ជួយគេអត់យកលុយទេហ៎ អញ្ចឹងជូនពរកូនណាចឹង ហៅពូទៅអត់មានអីសួរមកកូន អញ្ចឹងតែការពីអ្នកបងវិញមក លាសិនហើយប៉ាលាសិនហើយ ការវិញហើយ ជួយយកទុកបុកអី ទេឡើយណាយកមកយកទុកវិញហើយ យើងនេះ ហ៎មកអូន ទឹកអស់ហើយយើងតរស៊ីបង ទូរស័ព្ទឯងក៏ ទេណាយកមកយកទៅវិញអញរបូតសឡុងហើយ ខ្ញុំទៅធ្វើការហើយ ណោះតាំងតោផងឯង នេះលោកចេះផ្លុំធ្វើសัตว์អីលយណា លយនេះ អេដូចធ្វើដូចសัตว์មែន បាទដូច អេដាក់ដៃមិនមើលដាក់ដៃមិន មិនសំខាន់ដាក់ដៃសំខាន់មានកូនចាមនេះ អូអាខ្មាស់ផ្លុំដូច ធ្វើចាំហាត់ដូច អឺអើចាំបានដូចណា ពីប៉ខ្ញុំអាសាទៅខ្ញុំខ្ញុំអាសាត្រូវ អឺដូចមែនហើយឃើញលក់នៅភ្នំកលៀនលក់នៅមាត់សមុទ្រអី ភ្នំកលៀនតិចមកពីនោះ អ អើចុងថ្ងៃហ្នឹងលោកតកែឡើងយន្តហោះទៅទៀតទៅស្រុកក្រៅទៀតហ៎ អត់ទេ អើចុះយកកៅច្រើនមែន អត់មានកៅអៅទេនៅហ្នឹងមានតែខោប៉ៅគូតែនៅលីអូ ហើយយកទៅណាយកទៅស្រុកក្រៅ អត់ទេយកមកឲ្យបោក ហើយលោកតកែរងថ្ងៃស្លៀកអាខោប៉ៅគូទៀត អើបើមិនស្លៀកប៉ៅអញស្វាត់អស់ហ្នឹងហើយដាក់មួយណាគេឆ្អឹងសុតមក សុំទុបនឹងគូន នេះតែមានកៅអៅមានសម័យមានបុរាណមែននេះ ហ្នឹងហើយមានបុរាណមានសម័យលេគ្នាទៅចង់បានបុរាណមកខាងខ្ញុំចង់បានសម័យទៅខាងអាឈួតនោះ ចាសម្រោះ អឺអីសម្រោះអីសម្រោះ សម្រោះទៅសម្រោះទៅសម្រោះ ស្អីគេនេះអត់ឃើញនៅក្នុងឡានគេដាក់ឡាន ដាក់ឡានក្អូបឡានដាក់ក្នុងតាមខ្លួនក្អូបខ្លួន អូ វាអូ យ៉ាប់មែនមក អូ ខ្ញុំនិយាយចឹង គួតសមហីគួតសមមែន ណាអរគុណបង អូអេមែនការងារក្រុមហ៊ុនអញ ដែរ ការងារក្រុមហ៊ុនអញមែន និយាយពីរឿងការងារក្រុមហ៊ុនតាំងពីផ្នែកបុគ្គលិកផ្នែកឧបករណ៍ខាងសេវាកម្មលុយកាក់ក្រុមហ៊ុនយើងមកក្រុមហ៊ុនទាំងអស់គឺថាខ្ញុំមិនដែលដឹងទេបង មិនបានមិនដឹង បើខ្ញុំមិនដែលដឹងមិនអើខ្ញុំដើរតាមលោកតកែរហូតហ្នឹងហើយលោកតកែធ្វើតកែគេមិនដឹងក្រុមហ៊ុនឯងមិនផងខ្ញុំចេះឈឺស្អាតរឿងគ្រួសារគេនោះ តែមិនបានលោកនិយាយយ៉ាងមិនបានលោកឯងនិយាយយ៉ាងមិននិយាយថាអត់ដឹងយ៉ាង ខ្ញុំសម គាត់ជាមេយើងរងឯងយើងរស់នៅជាមួយគាត់ហើយរងឯងបើកប្រាក់ខែពីណាមកបើកប្រាក់ខែពីគាត់ អីអញ នឹងគាត់អីអ្នកបណ្ដោះបណ្ដាលចំយើងដល់ប៉ុណ្ណេះខ្ញុំវាឲ្យការងារធ្វើតែមិនលោកឯងឆ្លើយអត់ដឹងយ៉ាង តែដឹងអត់ បាទ តែដឹងហ៎ អត់ ទៅអត់អីនិយាយទៅ ថាតាមវា អត់បានមកយួរមែនមក បាទ ហើយមកពូនកូនអញអីមិន រឿងពុនកូនលោកតកែបើប្រពន្ធខ្ញុំមិនសូវចាប់អារម្មណ៍ទេតែកូនរលូនរងថ្ងៃពងរស់នៅមួយពួកខ្ញុំបាយហើយល្អ អេនៅមួយកូនឯងរងថ្ងៃ បាននៅមួយគ្នារងថ្ងៃ ហេមិនទៅនៅមួយកូនឯងរងថ្ងៃហ្នឹង គេលោកតកែឲ្យតាមមើលតាមយាមការពារ ការពារតែពីឆ្ងាយថ្ងៃទៅចិត្តអី ហ្នឹងហើយការពារទាំងថ្ងៃទាំងយប់ហ្នឹងវាចឹងហ្មង អូចានៅមួយកូនឯងទាំងថ្ងៃយប់ អត់ទេថ្ងៃអត់នៅទេទៅយប់ទេថ្ងៃបណ្ណាហ៊ានចូលផ្ទះយើងបើយប់มันជន់ល្មើសចូល ល្អ ចូលបើចូលញាប់ជាងគេតែខ្ញុំនឹងវា អាយ៉ាជើមអាជើម បាទ ម៉េច អត់ទេខ្ញុំឈប់ឈ្មោះជើមហើយដូរឈ្មោះហើយ ហើយដូរវិញកាល បាទដូរយកមិញ ណាគេដូរឲ្យ ពុនយកមិញផឹកអត់តាមបាយពុនលើដល់ផ្ទះពុនដូរឈ្មោះឲ្យ ដូរឈ្មោះដាក់ឈ្មោះអី អាឆ្កែផឹកអត់តាមបាយកូនស៊ីពុនធ្វើការរោងចក្រ អូអីម៉ែឯងធ្វើរកអីមកអញឥឡូវវាពិបាករឿងស៊ីចុកស៊ីវាមិនឆ្អែតដូចថាស៊ីវាអត់ឆ្ងាញ់ ចង់បានប្លែកចង់បានប្លែកមកថ្មីមកជាមួយអញវាមិនសូវស្រួលពោះ ស្រួលពោះ ចុចគោពោះក្រេវអត់ អូនេះអត់ស្រួលពោះស្វាយ ស្វាយស្វាយ ចឹងអាយកស្វាយមក ហើយស៊ីមិនប្លែក បាទ ធ្វើស៊ីមិនប្លែក ធម្មតាយើងមិនស៊ីលើតុកចង់ឲ្យប្លែកស៊ីក្រោមតុក ឥឡូវយើងប្លែកហ្នឹងហើយបានកូនចៅពីរនាក់នេះវាដូចចិត្តឈួតគ្នា ស្វាយ ស្វាយមែនអញពងអត់ស្រួលពោះហ៎តិចប្រាវដែរ No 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 ចេះរៀបចំឲ្យលោកតកែយើងឲ្យបានរៀបរយសិនហើយចេះឯង ចេះច្រើនហើយម៉ា មកជួយគ្នាម៉ាឈប់មើលមកពួកនេះវិញ ស៊ីឡើយណាស៊ីប្លែកអញស៊ីហ្នឹង នឹងប្លែកហ្មងចូលក្នុងផុត ឯងចូលដែរបង ចូលបីណា ឯងស៊ីខាងនេះ គុជហ្នឹង ចឹងបានប្លែកចា ប្លែកគេនេះ បាទចិត្តស៊ី ចិត្តស៊ី ចិត្តស៊ីប្លែក ក្បិតបានអីបោក ក្បាលឯងហ្នឹង អូ3នាក់អត់ទេអត់មានចាក់ហ្នឹងទេ អញណា គេផ្ងាផ្កាប់ចេះអានេះផ្ងាឈ្នះ អញឈ្នះហែកបោកក្បាលអញ អត់ទេ អញឈ្នះតែឯងបោកក្បាលអញមក បោកដាក់ធំ នេះឯងស៊ីយ៉ាងប្លែកមែនឯង ស៊ីខ្លួនឯង ចុះខ្ញុំថាឡើងទៅយកម្ទេស ឈាមបាត់ហ៎ចំជ្រុងឈាមបាត់ឡើងពកបាត់ហើយចំជ្រុងនេះ ប្លែកមែនដល់ អញចាំអត់ចាំ ក បាទ ឥឡូវចានេះទុកលាសើច មានលេងសើចមួយតកែទេ អញបាក់ចិត្តរឿងការងារមួយកម្មករណាខ្ញុំមិនដឹងដោះស្រាយថ្ងៃណាចេញហើយវាយូរខែអញខាតការងារច្រើន អូមិនបាច់គ្មានបញ្ហាឥឡូវយើងមានក្រុមប្រឹក្សាអាជ្ញាកណ្ដាលគេជួយដោះស្រាយយើងយ៉ាងស្រួលដោយសន្តិវិធីឲ្យអត់យូរទេយ៉ាងយូរពី5 10ថ្ងៃទៅ20ថ្ងៃថាហើយដោយសន្តិវិធីហើយគេថាសម្របសម្រួលយ៉ាងល្អឥតខ្ចោះ មកកត់ បច្ចុប្ ឥឡូវចាំមើលក្រុមប្រឹក្សាគេធ្វើការបានល្អអត់តោះជួយបានទុកអី ការងារអីគេការងារឯងយកស្បែកមកយកស្បែកទៅវិញ ការងារអញទេជួយបាត់អញនេះណែបើឯងនេះ អីតែធ្វើវីវើអញ្ចឹង ខំណាមិនបានមែនណា អ បហើយធានាថានឹងកើតទៀចទឹកដូចជារឹសដងបាតធ្លាក់សួតមែនទេជាដាច់ត្មងព្រោះសដែកដីខ្ញុំអត់មានជាតិគីមីទេចាអូយសប្បាយចិត្តថ្ងៃនេះមកលក់មុនគេអើយយាយយាយពេលនេះមញែកនោះមញែកអីចាក្មេងអីចេះមែនវៃហើយមញែកទៅវិថីដូចមញែកខ្លួនដូចខ្លួនឯងនឹងកំមុំចឹងលោកអើយអញកំមុំមែនតែកំមុំចាស់វៃហើយយាយខ្ញុំសួរយាយមួយទៀតសួរអីយាយកុំខឹងណាខឹងស្អីអត់ខឹងឯចាឲ្យតែសួរល្អល្អសួរមកយាយមកលក់ស្ដែកដីយាយចាំបាច់ពាក់រុំភ្នែកមកធ្វើអីគ្រាន់តែពាក់ហ្នឹងមិនម៉េចវាទើសចៅឯងអីហ្នឹងហើយរុំភ្នែកហ្នឹងណាពាក់ទៅវាមានហុងស៊ុយឲ្យភ្នែកគេទៅម៉ក់ចឹងទៅថាមកតែមកថ្ងៃមុនឲ្យខុសមានអីធ្លាក់លូតែចឹងលក់ទៅបានហើយមកអង្គុយលក់កុំបាច់និយាយជាមួយយាយប្រអាប់ចុះខ្លាំងឡើងទៀតទៅអញ្ជើញជួយទិញជៀនចេកអីញ៉ាំទៅបាត់ឆ្អែតមានរង្វាន់ហើយអញ្ជើញចូលទិញឲ្យបានតាន់ចេកមានរង្វាន់ឡានហេមើហើយហេមើហើយចោះស្អីគេឈួតទេអីគាត់ទៅពាយនាយស្អីគេចេកមានរង្វាន់ឡានហេមើវាមិនដែលចេកឯណាគេលក់ចេកជៀនមានរង្វាន់ឡានហើយចុះមិនឃើញឡានមកជីទៅដប់មកអូយឆឹងសើមានរង្វាន់ឡានផ្សំយើងប្រម៉ូសិនដាក់រង្វាន់ឡានយើងមិនទុកជារង្វាន់ហើយចុះណាឡានមើលចេកជៀនទិញទៅញ៉ាំទៅបានឡានណាវៃឡាននងចេកជៀនមែនវៃអើយឡានជួហ្នឹងក៏ឡានដែរមិនប្រាប់ថាដាក់កណោតណាអូយទិញអត់មិនទិញទេចេកជៀនហ្នឹងអៀចចឹងខ្ញុំមិនទិញទេលក់ដូចគ្នាឲ្យទិញស្អីងាប់ហើយចេកនោះឃើញទិញថ្ងៃមុនសបកខ្មៅយកមកកិនជៀនគ្មានអនាម័យអីមិនតិចទេនោះអាលក់ចេកតែ10ឆ្នាំទៀតតែតិចទៀតបរិយមួយថ្ងៃគេបង់1រៀលខ្ញុំអាចទៅចូលឈ្មោះគេធ្វើឯងជួណែសដែកដីនោះមកកំប៉ុងប៉ុន្មានមកកំប៉ុង1500ណែឥឡូវចេះតែមិនបាច់ឆ្លោះគ្នាអីទៅចៅណោះណែខ្ញុំសួរតែស្លេកឯងតិចមើលដេញថាក្រុមប្រឹក្សាអាជ្ញាកណ្ដាលគេដោះស្រាយហើយនៅលក់តែសដែកដីទៅគេកំពុងតែប្រជុំខាងក្នុងតែតិចទៀតចេញមកហើយអូយសដែកដីនៅច្រើនខ្ញុំបន់ឲ្យគេចប់ណានេះបាទអរគុណណាស់លោកថកែអរគុណបាទមកខ្ញុំគិតណាខ្ញុំថាប្រហែលជារឿងរ៉ាវនោះវាយូរខែប៉ុន្តែដោយសារមានក្រុមប្រឹក្សាអាជ្ញាកណ្ដាលធ្វើឲ្យការងារយើងបានឆាប់រហ័សរាល់វិវាទទាំងអស់ហ្នឹងគេថាស្រស់ស្រួលគ្នាសប្បាយចិត្តទាំងអស់គ្នាណាតែបានចឹងបានថារាល់វិវាទតូចក្តីធំក្តីលើគ្រប់វិស័យត្រូវតែពឹងលើក្រុមប្រឹក្សាអាជ្ញាកណ្ដាលអញ្ចឹងបានវាចប់លោកបាទវាចប់ហើយអញ្ចឹងណាបាទចប់ហើយបាទអរគុណណាស់រឿងកំប្លែងខ្លីសន្មតតែចប់ក៏សូមខន្តីភ័យទោសរាល់កំហុសឆ្គងពាក្យសម្ដីកាយវិការត្រង់កន្លែងណាមិនសមរម្យបាទសូមអរគុណចាសូមអរគុណដល់ការតាមដានរបស់ទស្សនិកជនទាំងអស់សន្យាថាសប្តាហ៍ក្រោយនឹងជួបគ្នានៅពេលវេលានឹងម៉ោងដដែលសូមអរគុណសូមជម្រាបលា។